ខ្សែដៃជាខ្សែដៃ soirée ធ្វើអំពីពេជ្រ moissanite ដែលពេជ្រនីមួយៗទំហំ2លីហើយនៅលើខ្សែដៃនេះមានចំនួនពេជ្រ moissanite 58ត្បូងហើយខ្សែដៃមានប្រវែង16.5សង់ទីម៉ែត្រឬបើយើងគិតជាខ្នាតខ្មែរយើងគឺ1.65ទឹកគឺឬមួយទឹក65អានេះត្រូវកដៃល្មមកដៃនារីឬក៏ដៃបរោះល្មមត្បូងពេជ្រនេះដោយសារវាទូចអញ្ចឹងយើងពាក់ទៅគឺដូចពេជ្របេះបិទតែម្ដងដោយសារត្បូងពេជ្រទូចពីរលីបើយើងដាក់នៅលើខ្សែដៃហើយបើយើងបំពេជ្រ moissanite បានន័យថាគឺកម្រិតរឹងវាបើយើងមើលទៅលើម៉ាស៊ីនកំពុងតេស្តនេះបានន័យថាវារឹងផុតកម្រិតនៃម៉ាស៊ីនហ្នឹងព្រោះវារឹងប្រហែលទៅនឹងពេជ្រដែរដោយសារពេជ្ររឹងកម្រិត10 moissanite 9.25ហើយហើយបើយើងតេស្តដល់ម៉ាស៊ីននេះយើងមិនអាចបែងចែករវាងពេជ្រនិង moissanite បានទេដូច្នេះយើងពាក់សណ្តែកនេះដូចហាក់បីដូចជាពាក់ពេជ្រចឹងដោយសារតែទំហំត្បូងរបស់វា2លីទូចទូចមើលទៅគឺបានន័យថាអ្នកខ្លះយល់ថានេះហើយជាពេជ្រដោយសារវាតម្លៃវាអូយើងអាចទិញបានពេជ្រនៅពេលកម្រិតត្បូងប៉ុណ្ណឹងហ្នឹងហើយមើលនៅក្នុងវីដេអូវាមានចរណៃយកមិនធម្មតាទេហើយមកនៅក្រៅវិញគឺរឹតតែល្អឬចាប់អារម្មណ៍ជាងនឹងតទៅទៀតដោយសារពេជ្រ moissanite គឺចរណៃវាគឺខ្លាំងជាងពេជ្រយោងតាមបច្ចេកទេសពេជ្រមិនសូវមានចរណៃដូច moissanite ទេ moissanite ទេហើយកម្រិតរឹងរបស់វាគឺប្រហែល